Lesson 36 I need to do laundry មេរៀនទី36ខ្ញុំត្រូវតែធ្វើការបោកគក់បាទអញ្ចឹងក្នុងមេរៀននេះតេតងនឹងយកកៅអៅទៅបោកណាអញ្ចឹងមានតួអង្គ2 Eric ហើយនិង Anna Hi Anna come in សួស្តី Anna សូមអញ្ជើញចូលមក Wow your apartment is a mess Wow នេះអស្ចារ្យឬក៏បាទព្រះអើយapartment គឺផ្ទះល្វែងរបស់អ្នកហ្នឹងគឺញ៉ៃញ៉ៃម៉េះម៉េះហ្នឹងគឺគ្មានសណ្ដាប់ធ្នាប់ណាបាទ I know I didn't have time to put things away before you got here ខ្ញុំដឹងដែរប៉ុន្តែខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីទុកដាក់របស់នេះណាមុនពេលដែលអ្នកបានមកដល់ទីនេះ Look are those all your clothes on the couch មើលនោះតើទាំងអស់នោះជាកាវរបស់អ្នកដែលនៅលើសាឡុងនោះ Yes បាទ Are they clean តើពួកវាស្អាតទេតើពួកវាបានបោកហើយនៅ clean នេះបោកសម្អាតណាបាទ Actually most of them are dirty អញ្ចឹងយើងប្រែមក clean សិនណា Actually most of them are dirty បាទពិតប្រាកដណាពួកវាហ្នឹងនៅមិនទាន់បោកទេគឺថាវានៅអត់ស្អាតណាពួកវាទាំងអស់ហ្នឹងវាក្រិចបាទ I haven't done laundry in a while ខ្ញុំមិនទាន់បានធ្វើការបោកគក់វានៅឡើយទេណានៅក្នុងអំឡុងពេលនេះ I usually wait until I can do it at my parents' house មានថាធម្មតាខ្ញុំរងចាំតតែខ្ញុំអាចធ្វើវាហ្នឹងមានថាបោកគក់វាណានៅផ្ទះប៉ាម៉ាក់របស់ខ្ញុំឯណោះ My sister and I usually go to the laundromat down the street Why don't you go there បងស្រីខ្ញុំហើយនឹងខ្ញុំនឹងធម្មតាទៅកន្លែងបោកគក់នៅខាងក្រោមចុះទៅក្រោមផ្លូវបាទ down the street ហ្នឹងចុះទៅតាមផ្លូវផ្លូវមួយហ្នឹងនៅចិត្តផ្ទះគេហ្នឹងណាបាទ Why don't you go there ហ្នឹងហេតុអីបានជាអ្នកមិនទៅទីនោះ I know I should but that place isn't very convenient ខ្ញុំដឹងដែលតើខ្ញុំគួរតែទៅកន្លែងហ្នឹងប៉ុន្តែកន្លែងនោះគឺវាមិនស្រួលទេគឺវាអត់ស្រួលក្នុងការដែលយើងទៅបោកគក់កន្លែងហ្នឹងណាបាទ convenient ហ្នឹងភាពងាយស្រួលដល់ពេល isn't very convenient ហ្នឹងដែល place ហ្នឹងមានកន្លែងនោះគឺវាមិនស្រួលទេវាពិបាកណាវាអត់ស្រួលយើងទៅបោកគក់ហ្នឹងឯង You have to wait for a long time អញ្ចឹងអ្នកត្រូវតែរងចាំដល់យូរហើយអញ្ចឹងបាទរងចាំយូរ Yeah I know I have to do it every week Yes I know I have to do it every week ចឹងយើងប្រើមក clear សិនបាទបើអាណាជាស្រីប្រហែលចាស់ណាចាស់ខ្ញុំដឹងខ្ញុំត្រូវធ្វើវាហ្នឹងរាល់អាទិត្យបាទ do it ហ្នឹងគឺចង់និយាយពីរឿងបោកគក់ណាអញ្ចឹងខ្ញុំត្រូវតែធ្វើការបោកគក់វាហ្នឹងរាល់អាទិត្យបាទ Anyway are you ready to go ហើយយ៉ាងវិញទៀតតើអ្នករួចរាល់ដើម្បីទៅនៅបាទ I'm not ready yet ទេខ្ញុំមិនទាន់រួចរាល់នៅឡើយទេ I still have to brush my teeth and wash my face អញ្ចឹងយើងបកអាហ្នឹងមក clear ខ្ញុំត្រូវតែនៅដោះធ្មេញហើយនឹងលុបមុខសិនបាទ Can you wait for a few minutes តើអ្នកអាចរងចាំខ្ញុំ 3-4 នាទីបានទេ Okay but please hurry យល់ព្រមតែសូមប្រញាប់បន្តិចណាបាទឬក៏សូមលឿនបន្តិចមក I think the restaurant is closing soon ខ្ញុំគិតថាភោជនីយដ្ឋានហ្នឹងគឺនឹងបិទឆាប់ៗនេះដែរ